មើលទៅពិតជាគួរឲ្យចង់សោចមែនតែនគេគ្រប់គ្នាមកប្រកួត3ស្ត្រីចំណែកឯបុរសម្នាក់នេះវិញមកប្រកួតសែងស្ត្រីធ្វើឲ្យមហាជនជាពិសេសបងប្អូនដែលកំពុងទស្សនាសោចឡើងផ្អៀងក ទី3ស្ត្រីយកម៉ូតូឥឡូវឡើងជាមិនមែនជីកមិនមែនអ៊ីវវាចូលលក្ខណៈទូលរបៀប ទូលនៅក្នុង បាទទូលរបៀបអីយល់យល់ គុយ ណា អានេះលក្ខណៈថាគុយ ចុំអេចុំឡើងឡើងតាមណាអោកាលបងស្រីឡើងឡើងតាមណាអេជីបែអេឡើងតាមណាមិញឡើងតាមណាឡើងតាមណាមិញឡើងតាមមកហើយបាននៅពីក្រោយវិញចឹងអន់ អីឡើងពីមុខ សួរបងស្រីចេះបងស្រីអ្នកនៅភពភពកដាភពខាងកដាទេអូនឯងនៅលើផែនដីទេភពណាផ្សេងចម្លែកហេបាទបាទនេះហើយអាគឺជាម្ចាស់រង្វាន់ម៉ូតូ អាយ៉ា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 បាទ អេយ៉ា បាយបាយសោច មិនគ្នាទៅណាមិន អៀវគ្រប់គ្រប់វិធីសាស្ត្រ អូឃើញឃើញគាត់អៀវគ្រប់វិធីសាស្ត្រហើយបាយឃើញគេបីយ៉ាងសบายចិត្តទេសបាយសบายមានក្រីសុខមកបាទហើយចង់ឲ្យប៊ូស្រង់រៀបចំកម្មវិធីចឹងឲ្យច្រើនទេចង់ អូយបាទបាក់គ្នាបាទ អឺបងប្រុស បងបាទ បងឃើញមកឯងសบายលោនេះ គុណមែនទេ ហើយសោចយ៉ាងណាជាងគេ ចូលបាត់ទី12 ហើយអត់មិនបានសោចគាត់ នៅសល់ គាត់ដូរក្បាច់រហូតទេគាត់តស៊ូហ៎បាទបងឯងចង់ឲ្យពូស្រង់រៀបកម្មវិធីចឹងរហូតទេអូខេចង់ឲ្យរហូតទេអរគុណបងបងទាំងអស់គ្នាបាទជូនពរនេះទស្សនាទៀតណាឃើញបងឯងសោយរហូតសោយរឿងអី តើយើងខនបងគាត់ដឹងបានក្បាច់ទេ អញ្ចឹងដឹងបានក្បាច់ហើយហើយសប្បាយឃើញពូស្រង់មករៀបចំកម្មវិធី3ស្ត្រីនៅទួលប្រនេះ បាយបង សប្បាយហ្មងហើយថ្ងៃនេះមកម៉ានេះ មក3នាក់ បីនាក់នោះម៉ាក់មកអត់អូប៉ាម៉ាក់មកដែរនេះម៉ាក់ហ៎ជម្រាបសួរអីបាទឃើញកម្មវិធី3ស្ត្រីថ្ងៃនេះឃើញអ៊ីសោតរហូតនេះចង់ឲ្យប៊ូស្រង់រៀបចំកម្មវិធីនឹងច្រើននៅរាជធានីភ្នំពេញយើងឯងបាទគឺមកឃើញថាបងប្អូនយើងសប្បាយជុំគ្នាមកណាបាទហើយសោចគូណាជាងគេ តែកូននោះតែស្គាល់គ្នាហ អត់ដែរស្គាល់គ្នាបងចូល3ដែរ ចា អូខេឥឡូវបងស្រីមានសាយដែរមកគុណដល់ប៊ូស្រង់ដែរដែលរៀបចំកម្មវិធីសប្បាយសប្បាយចឹង អរគុណដល់ប៊ូស្ត្រងដែលបានរៀបចំកម្មវិធីនៅទូរ៉ូនេះសបាយខ្លាំង បាយខ្លាំងមកអូខេចឹងជ័យបងស្រីមីងពូសោចបន្តទៀតណាអរគុណបាទសូមកោតសរសើរក្រុមហ៊ុន Boost Strong តែងតែរៀបចំកម្មវិធី3ស្ត្រីលើកតម្លៃស្ត្រីគ្រប់ខេត្តក្រុងដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋបានសើចសប្បាយនិងចូលរួមបញ្ចេញសមត្ថភាព3ស្ត្រីទទួលបានរង្វាន់ទូរស័ព្ទម៉ូតូជាច្រើនគ្រឿងបងប្អូនទិញ Boost Strong ផឹក Boost Strong គឺរួមចំណែកបង្កើតព្រឹត្តិការណ៍3ស្ត្រីនេះឡើង។